ឲ្យឧទាហរណ៍បន្តមួយទៀតឧទាហរណ៍ថានៅថ្ងៃទី3 January ឆ្នាំ2020 company paid for insurance by for 2020 but the cost of 12,000 paying cash អញ្ចឹងនៅពេលកន្លែងនេះគឺយើងចាប់ផ្ដើមវិភាគទៅលើប្រតិបត្តិការរបស់ខ្លួនដែលខ្លួនកំពុងតែកើតឡើងអញ្ចឹងប្រតិបត្តិការរបស់ខ្លួនដែលកើតឡើងនៅពេលនេះគឺយើងមើលថាយើងបានបង់ insurance ចំនួន12,000 ដុល្លារសម្រាប់រយៈពេល1ឆ្នាំអញ្ចឹងមានន័យថា prepayment of insurance របស់យើងគឺជាប្រភេទ asset គឺវាបានកើនឡើងចំនួន12,000 ដុល្លារដោយឡែក cash របស់យើងត្រូវបានថយចុះ12,000 ដុល្លារបាទអញ្ចឹងនៅកន្លែងនេះគឺយើងធ្វើការចុះបញ្ជីដូចគ្នាគឺ prepayment of insurance បាទគឺថយកើនឡើង12,000 ដុល្លារហើយនឹងcash របស់យើងត្រូវបានថយចុះចំនួន12,000 ដុល្លារដូចគ្នាជាចុងក្រោយដោយសារប្រតិបត្តិការទាំងឡាយដែលវាបានកើតឡើងនៅលើ3ប្រតិបត្តិការខាងដើមនេះនេះឯងគឺជាទម្រង់ធម្មតាមួយរបស់ General Journal ដែលយើងបានឃើញពីតារាងមួយទាំងមូលដែលយើងត្រូវបានកំណត់យើងត្រូវបានកាត់ទុកហើយត្រូវបានកំណត់នៅក្នុងតារាងមួយនេះឯងបើយើងនិយាយគ្នាអំពី traditional way មានន័យថាការដែលប្រើប្រាស់ពីមុនដោយអត់មានប្រព័ន្ធគណនីនោះគឺការចុះបញ្ជីទាំងអស់នេះឯងគឺត្រូវបានធ្វើនៅលើសៀវភៅមានន័យថាត្រូវមានសៀវភៅមួយដែលរៀងរាល់ពេលទាំងអស់គឺកើតឡើងនៅ General Journal ដែលបានកើតឡើងគឺកើតឡើងរៀងរាល់ថ្ងៃការដែលយើងចុះបញ្ជីនោះគឺយើងបានចុះបញ្ជីរៀងរាល់ថ្ងៃចឹងសភៅមួយនេះឯងគឺ record នៅលើ general journal ជាទូទៅគឺយើង record ជារៀងរាល់ថ្ងៃហើយនេះគឺជាទម្រង់ដែលត្រូវបានកត់ត្រាជារៀងរាល់ថ្ងៃបន្ទាប់មកអ្នកទាំងអស់គ្នាមើលបន្តិចនៅក្នុងចំណុចនេះយើងមើលនៅក្នុងចំណុច transition នីមួយៗយើងតែមាន description របស់វានៅខាងក្រោមនីមួយៗជានិច្ចហេតុអីបានជាយើងត្រូវដាក់ description ពីព្រោះវាមានភាពងាយស្រួលនៅពេលដែលយើងយក transition ទាំងអស់នេះនៅពេលដែលយើងមើលគឺយើងបានដឹងថាតើមួយនេះឯងកើតឡើងដោយសារអីពីព្រោះអ្នកទាំងអស់គ្នាត្រូវយល់ថារវាងប្រភពនៃ document យើងហៅថា source of document ជាទូទៅ source of document គឺត្រូវបានទុកនៅក្នុង folder មួយក្រោយពីយើងចុះបញ្ជីហើយយើងបានយកវាទៅទុកនៅក្នុង folder មួយដោយឡែករបាយការណ៍ដែលអ្នកទាំងអស់គ្នាបានឃើញនេះគឺជារបាយការណ៍ដែលវាកើតឡើងនៅក្នុងការកត់ត្រានៅក្នុងសៀវភៅតែប៉ុណ្ណោះបាទមិនខុសគ្នាទេនៅពេលដែលអ្នកទាំងអស់គ្នាចង់ប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រគណនីកុំព្យូទ័រនោះគឺអ្នកទាំងអស់គ្នាប្រើប្រាស់ដូចគ្នាផងដែរនៅក្រៅពេលអ្នកទាំងអស់គ្នាចុះបញ្ជីនៅក្នុងប្រព័ន្ធគណនីហើយនោះគឺរាល់បណ្ដាលនៃឯកសារទាំងឡាយគឺត្រូវបានរក្សាទុកនៅក្នុងfolder ដូចគ្នាបាទហើយយើងយកទៅដាក់ទុកនៅក្នុងកន្លែងមួយដែលមានសុវត្ថិភាពហើយងាយស្រួលនៅក្នុងការដែលយើងយកទៅរកឯកសារនោះយកមកប្រើប្រាស់នៅពេលក្រោយ